យើង question ទៅលើតើជីវិតមានន័យថាម៉េចតើធ្វើម៉េចឲ្យយើងដល់ថ្ងៃចុងក្រោយយើងសប្បាយចិត្តនិងពេញចិត្តនឹងជីវិតខ្លួនឯងSnoopy Doo Education យើងផ្ដោតទៅលើកំណែទម្រង់ការសិក្សាពីក្នុងថ្នាក់រៀនបើនិយាយឲ្យសាមញ្ញទៅគឺការនាំយកនៅការរៀនបែបSTEM based approach ដែលមានដូចជាការសិក្សាតាមបែប project based learning ការសិក្សាដោយការធ្វើគម្រោងការសិក្សាដោយការធ្វើការពិសោធន៍និងវាជា STEM approach ចូលទៅក្នុងថ្នាក់រៀនឲ្យបានទូលំទូលាយអញ្ចឹងបេសកកម្មរបស់យើងគឺយើងចង់ឃើញគ្រប់ថ្នាក់រៀនទាំងអស់មាន project based learning មាន explorative based learning មានការសិក្សាតាមបែបពិសោធន៍ការសិក្សាតាមបែបស្វែងយល់ការបង្កើតជាគម្រោងផ្សេងៗអញ្ចឹងហ្នឹងគឺជាទស្សនវិស័យហើយក៏បេសកកម្មរបស់យើងគឺយើងចង់ធ្វើការជាមួយអ្នកអប់រំផ្សេងៗតាំងពីថ្នាក់តាំងពីគ្រូរហូតដល់ថ្នាក់ដឹកនាំរបស់សាលាក្នុងការធ្វើម៉េចឲ្យមានការរៀនបែបហ្នឹងបានកើតឡើងនៅក្នុងថ្នាក់រៀនហើយធ្វើម៉េចឲ្យការដឹកនាំនៅក្នុងសាលាមួយហ្នឹងគឺមាននិរន្តរភាពក្នុងការច្នៃប្រឌិតក្នុងការធ្វើឲ្យមានកម្មវិធីថ្មីៗកើតឡើងរហូតសម្រាប់សិស្សានុសិស្សចំណាប់អារម្មណ៍របស់ខ្ញុំជាមួយមុខវិជ្ជា STEM គឺចាប់ផ្ដើមតាំងពីខ្ញុំនៅតូចខ្ញុំពីច្រើនពេលទូចខ្ញុំចូលចិត្តលេងដូចជាឧបករណ៍សង់ផ្ទះដូច Lego ហើយខ្ញុំចូលចិត្តសំណង់ structure building architecture ទាំងអស់ហ្នឹងគឺដោយសារតែប៉ាខ្ញុំគាត់ជាវិស្វករសំណង់ស៊ីវិលអញ្ចឹងពេលដែលខ្ញុំនៅពីថ្នាក់អនុវិទ្យាល័យឬក៏វិទ្យាល័យគឺខ្ញុំដឹងថាខ្ញុំចង់ធ្វើជាវិស្វករខ្ញុំមើលមកផ្នែកនៃវិជ្ជាជីវៈរបស់ខ្ញុំគឺវាជាផ្នែកមួយនៃជីវិតខ្ញុំដែលធ្វើឲ្យខ្ញុំអាចធ្វើឲ្យខ្លួនឯងរីកចម្រើនបានយើងធ្វើការយើងចូលទៅក្នុងវិស័យការងារទៅចូលក្នុងវិជ្ជាជីវៈមួយគឺយើងប្រើប្រាស់គឺយើងបំពេញតួនាទីក្នុងផ្នែកហ្នឹងដើម្បីផ្គត់ផ្គង់យើងតែខ្ញុំគិតថាដោយសារតែសម័យនេះជាពិសេសដូចអ្នកដែលគាត់ professional ក្មេងៗឬក៏អ្នកដែលកំពុងតែធ្វើការដូចជាខ្ញុំហ្នឹងគឺយើង secure ក៏អញ្ចឹងយើងអាចគិតអ្វីបានច្រើនជាងហ្នឹងទៀតយើងគិតពីយើង start យើង question ទៅលើតើជីវិតមានន័យថាម៉េចតើធ្វើម៉េចឲ្យយើងដល់ថ្ងៃចុងក្រោយយើងសប្បាយចិត្តនិងពេញចិត្តនឹងជីវិតខ្លួនឯងអញ្ចឹងចំពោះខ្ញុំអ្វីដែលធ្វើឲ្យខ្ញុំមានចំណង់ចំណូលចិត្តហើយនិង interest ខ្លាំងទៅលើជំនាញរបស់ខ្ញុំហ្នឹងគឺការដែលយើងអាចចាប់យកអ្វីមួយដែលយើងគិតថាយើងចង់កើតឲ្យយើងចង់បង្កើតឡើងយើងចង់ឃើញហើយយើងមាន skill ក្នុងការដោះស្រាយបញ្ហាហ្នឹងស្វែងរកចំណេះដឹងថ្មី research ដាក់គំនិតថ្មីចូលគ្នាបង្កើតជា prototype ឬក៏បង្កើតជា small project មួយ test out see ថាវា fail អត់បើវា fail យើងធ្វើវាល្អមិនចឹងចំពោះខ្ញុំអានឹងវាជាអីដែលធ្វើឲ្យខ្ញុំសប្បាយចិត្តចំពោះកិច្ចការងារដែលខ្ញុំធ្វើនៅក្នុងវិស័យខ្ញុំគិតថាគាត់គួរតែព្យាយាមក្នុងការសាកល្បងផ្ដល់ឱកាសឲ្យខ្លួនឯងបើសិនជាយើងអត់ដឹងថាយើងធ្វើអីចាប់ផ្ដើមអ្វីមួយ random ក៏បានដែរឥឡូវហ្នឹងឲ្យ ChatGPT ធ្វើ list random of things you can try and pick one or start one ចំពោះក្មេងស្រីជាពិសេសគឺយើងអាចបង្កើននូវភាពជឿជាក់លើខ្លួនឯងដោយផ្អែកទៅលើបទពិសោធន៍ដែលយើងមានអ្វីដែលយើងធ្លាប់ធ្វើបានអ្វីដែលយើងមានបទពិសោធន៍អញ្ចឹងបើសិនជាយើងបង្កើតឱកាសឲ្យខ្លួនឯងទទួលបាននៅបទពិសោធន៍ច្រើនយើងរៀនបានច្រើនហើយយើងចាប់ផ្ដើមមានជំនឿទុកចិត្តលើខ្លួនឯងអញ្ចឹងនៅពេលដែលក្មេងស្រីមានជំនឿទុកចិត្តលើខ្លួនឯង they are unstoppable